โอ้นมานี่คือជាព្រៃឈើនៅក្នុងខេត្តកោះកុងតាមតំបន់ជួរភ្នំកង្វាញគឺស្អាតមែនតើព្រៃឈើក្រាស់ខ្មឹកបាទព្រៃនេះក៏ប្រហែលជាព្រៃចុងក្រោយទៅខ្មែរដល់អស់ហើយកាប់អស់ហើយរៀបរយរត់ហើយផ្សេងមួយទេបាទមើលព្រៃឈើក្រាស់ខ្មឹកស្អាតណាស់ទេទៀតស្អាតមែនតើបាទខេត្តកោះកុង អូខេតកកងថិតក្នុងចិត្តខ្ញុំជាឋានសួគ៌សុខភិរមសែងសានសុខុមដែលខ្ញុំស្នេហាទេសភាពទាំងឡាយបាទតាមផ្លូវនោះខាងក្រោយនោះគឺកែកកកងហើយបាទតោះមើលទេសភាពជាមួយខ្ញុំបន្តទៀតបាទសម្រាមឃើញថាសម្រាមពីវាពីកែ ព្រៃភ្នំជាឡងបបតានេះហើយផ្លូវនេះក៏គេថាមានដំរីដើរកាត់ដែរមានដំរីដល់ទឹកសុទ្ធអត់ត្រូវប៉ាន់អេតចាយបើត្រូវប៉ាន់អេតចាយគេហឺអស់ ជួរភ្នំក្រវាញភាគខាងត្បូង តំបន់ជួរភ្នំក្រវាញភាគខាងត្បូង បានសមុទ្រឈើតើព្រៃឈើស្អាតមែនទេ ជ្រោះជ្រោះជ្រោងសែនជ្រៅនេះព្រៃឈើសុទ្ធស្អាតដល់បងប្អូនវាភាពស្អាតមែនទែនបៃផ្សែង Mm-hmm.